ក្រោយលទ្ធផលបឋមសកម្មជនសិទ្ធិមនុស្សឥណ្ឌូនេស៊ីចេញតវ៉ានៅហ្សាកាតាប្រឆាំងប្រធានាធិបតីថ្មីលោកប្រាបូវូសូវៀនតូខណៈបេក្ខជនចាញ់ឆ្នោតចោទថាមានការបន្លំសញ្ញាឆ្នោតលោកប្រធានាធិបតីជូកូវីច្រានចោលការចោទប្រកាសនេះមន្ត្រីហុងកុងថាខ្លួនសហការជាមួយអាជ្ញាធរឥណ្ឌាបង្ក្រាបករណីលាងលុយធំបំផុត1ដែលមានទឹកប្រាក់ប្រមាណ1,700,000,000ដុល្លារ ជប៉ុនធ្លាក់ក្នុងវិបត្តិសេដ្ឋកិច្ចដោយឥតរំពឹងទុកនៅត្រីមាសចុងក្រោយឆ្នាំ2020នេះបើយោងតាមការិយាល័យគណៈរដ្ឋមន្ត្រីផលិតផលក្នុងស្រុកសរុបធ្លាក់ចុះពីត្រីមាសជាប់គ្នាដែលធ្វើឲ្យប្រទេសនេះធ្លាក់ដំណែងជាប្រទេសដែលមានសេដ្ឋកិច្ចធំបំផុតទី3ទៅឲ្យអាល្លឺម៉ង់វិញសន្និសុខការិយាល័យប្រធានាធិបតីកូរ៉េខាងត្បូងបាននាំខ្លួនជនមួយរូបចេញដែលជននោះបានស្រែកលោឡាពេលលោកប្រធានាធិបតីយូនសឹកយើលកំពុងថ្